ឥឡូវនេះខ្ញុំនៅក្នុងស្រុកកាឡាញ់ខេត្តសៀមរាបហើយឥឡូវនេះខ្ញុំបានជួបប្អូនប្រុសម្នាក់ដែលកំពុងបើកគោយន្តហើយប្រហែលជាគាត់ត្រឡប់ទៅផ្ទះរបស់គាត់វិញប៉ុន្តែដើម្បីជ្រាបថាតើគាត់ទៅអញ្ជើញទៅណាដឹកក្រុមគ្រួសារផងសូមជំរាបសួរគាត់បន្តិចសូមទោសអាចបលុតតិចបានទេដើម្បីឲ្យនេះតិចបានហ្នឹងហើយបាទអាឡូបងអូនជិះត្រឡប់ទៅណាវិញឃើញដឹកគ្រួសារដូចអានេះអាណោងច្រើន ថ្ងៃខ្ញុំទៅផ្ទះវិញ ចឹងហ៎ បាទ ទៅផ្ទះនៅខាងណាដែរ នៅដល់មជ័យ នៅដល់មានជ័យ បាទ អញ្ចឹងត្រឡប់ទៅវិញ បាទដល់ទៅវិញ ហេតុអីបានត្រូវត្រឡប់ទៅវិញថ្ងៃហ្នឹង ណែខ្ញុំមើលទូរស័ព្ទថាសន្តិភាពហើយក៏ត្រឡប់ទៅផ្ទះវិញនឹកផ្ទះ នឹកផ្ទះខ្លាំង បាទនឹកផ្ទះបាទ អញ្ចឹងណា បាទ ហើយជឿប្រហែលថ្ងៃមុនហ្នឹងស្នាក់នៅទីណាដែរ នៅវត្តស្នាលវត្តណាល វត្តណានៅទីណានៅខេត្តណា នៅស្រុកឡាញ់នេះហើយ អឺស្រុកកលាញ់យើងហ្នឹងហ៎ បាទ ប៉ុន្តែនៅខាងនោះអញ្ចឹងណោះ បាទបាទ ហើយអញ្ចឹងព្រឹកមិញហ្នឹងរៀបចំត្រឡប់ទៅវិញតែម្ដង បាទបាទ នៅស្រុកកលាញ់ហ្នឹងនៅក្នុងជំរុំជនភាសឹកឬមួយក៏យើងនៅផ្ទះបងប្អូនទេ នៅជ្រុំពិសិដ្ឋ អញ្ចឹងណោះ បាទ នៅប្រហែលថ្ងៃហើយ 10ចឹងថ្ងៃហើយ អញ្ចឹងហ៎ បាទ ហើយមិនដែរឮថាមានសន្តិភាពឡើងវិញហ្នឹងគឺឈប់បាញ់ហ្នឹងមិនដែរអារម្មណ៍ សប្បាយចិត្តអារម្មណ៍សប្បាយចិត្តក៏នឹកផ្ទះក៏ទៅផ្ទះបាទ អញ្ចឹងហ៎ បាទប្រហែលសប្បាយចិត្តក៏ណែទៅផ្ទះនៅកសាលទៅផ្ទះវិញ ផ្ទះនៅដល់មានជ័យហ្នឹងនៅក្នុងស្រុកអីដែរតំបន់ណាដែរ នៅក្រុងសំរងនៅភូមិស្ពាងវែង អូនៅសំរោងយើងហ្នឹងតែម្ដង បាទបាទ អូបាទហើយនៅផ្ទះហ្នឹងមានចង់និយាយថាមានគ្រាប់ធ្លាក់ច្រើនដែរអត់ទេពេលមុនដែលយើងចាក់ចេញមកហ្នឹង ធ្លាក់ច្រើនទៅដល់ខ្ញុំចាក់ចេញមកធ្លាក់នៅសំរងច្រើន អញ្ចឹងណា បាទ អូបាទបងអូនឈ្មោះអីដែរ ឈ្មោះឈូ បាទហើយនឹកផ្ទះខ្លាំងហ្មងហើយសុំ បា ទោស ទបាទនឹកផ្ទះខ្លាំង អរគុណឥឡូវ បាទ ខ្ញុំសូមសាកសួរភរិយាបន្តិចហ្នឹងហើយបានត្រឡប់ទៅវិញយ៉ាងម៉េចដែរបងអូនស្រី ចានេះបអន្តរប្រទេសវិញក៏ថាចាស្បាយចិត្តដែរបានជាឈប់អញទីផ្អាកនេះសង្គ្រាមទៅវាបានតបផ្ទះវិញក៏បានស្បាយចិត្តដែរ នឹកផ្ទះយ៉ាងម៉េចដែរមើលជួយប្រាប់ខ្ញុំពីអារម្មណ៍បន្តិចមើល តានឹកដែលដូចថាពួកអីយើងមកជាប់ជាឡើងយូរដែលជាងកន្លះខែដែលចាក៏ចង់តបផ្ទះវិញក៏អត់ផ្ទះបើថាយ៉ាងណាយ៉ាងណីក៏បោវិញទៀតចាណាអូន បាទបាទ ចា ប៉ុន្តែសង្ឃឹមថាมันមានបញ្ហាឯការឡើងទៀតទេមើលទៅ ចា ណា ចា បាទហ្នឹងហើយហើយនៅលើហ្នឹងមានបងប្អូនប្រហែលអ្នកឥឡូវនេះឃើញកូនចៅប្រហែលអ្នកដែរ នេះមានអ៊ំមួយក៏ប្អូនថ្លៃក៏ខ្ញុំព្រាកប្តីក៏កូនមួយប្តីនាងក៏នៅចាំឯផ្ទះនោះហើយមានណាមើលមើលគោមើលសัตว์ អូអញ្ចឹងបានន័យថាប្រហែលថ្ងៃហ្នឹងអត់ភៀសខ្លួនមកអង្គគេទេអត់ទេ នៅក៏នៅទាំងខ្លាចគ្នានៅទាំងខ្លាចចាស់ហើយអូន អូ បើខ្ញុំមកទាំងប្តីទាំងប្រពន្ធបើប្តីនាងក៏វានៅផ្ទះតែឯងនៅចាំផ្ទះខ្លាចវាលួចស្រោលួចអុយអូនគ្នានៅក៏នៅទាំងខ្លាចជីត្រង់សេជ្រោ អូ ចា ហើយរំភើបយ៉ាងម៉េចដែរមើលជួយជំរាបប្រាប់ខ្ញុំមួយសារទៀតមើលហ្នឹងហើយនៅពេលដែលបានត្រឡប់ទៅផ្ទះវិញនេះហ្នឹងហើយ ចាបានចាស្បាយចិត្តបានទៅត្រឡប់ទៅផ្ទះវិញក៏ស្បាយចិត្តដែរអូនពួកអីយើងមកជាប់ផ្ទះយូរហើយស្រោលពីប៉ាចោលក៏ខ្លាចគេលួចដែលល្បីថាចោលលួចដែល បាទបាទហ្នឹងហើយ ក៏បានទៅផ្ទះវិញក៏បើថាយ៉ាងណាយ៉ាងណាក៏យើងមកទេតាណារត់ បាទបាទឈ្មោះអីដែរសំទោស ខ្ញុំឈ្មោះខៀខឿនខៀ បាទខឿនខៀ ចា៎ សុំមិញតិចហ្នឹងហើយមិនដែរជាអារម្មណ៍រួមបានត្រឡប់ទៅផ្ទះវិញ សบายអបានទៅផ្ទះវិញ អញ្ចឹងណោះ ចា បាទហើយបានដំណឹងថាគេឈប់បាញ់ហ្នឹងពីអង្កាលពីម្សិលមិញហ៎ សិលមិញសិលមិញ ពេលដែលឮដំណឹងភ្លាមហ្នឹងយ៉ាងម៉េចដែរ សบายចិត្ត សប្បាយបាទ ចា៎ មានចៅប៉ុន្មានអ្នកដែរឃើញចៅ នេះចៅណាចៅពីរ អូបាទហ្នឹង ប៉ុន្តែ ហើយ ឆ្ងាយឆ្ងាយដែរចៅហ្នឹង បាទសុំស្គាល់ឈ្មោះតិចបាទឈ្មោះអីដែរ តុកហាន បាទអរគុណហើយជូនពរសុខសប្បាយទាំងអស់គ្នាតាមផ្លូវហើយបានត្រឡប់ទៅកាន់គេហដ្ឋានវិញដែលយើងបែកអស់រយៈពេលជាង10ថ្ងៃមកហើយបាទសូមអរគុណជូនពរបាទហ្នឹងហើយ។